ពុទ្ធបរិស័ទក្មេងយើងទំនេរហើយអាចកំណត់យកថ្ងៃការប្រារព្ធកម្មវិធីវិសាខបូជាមិនត្រឹមតែប៉ុណ្ណឹងទេខ្ញុំកណាត់ថាភាពក៏បានការអនុញ្ញាតពីលោកម្ចាស់ព្រះមហាវិមុតស៊ីវិភីគង់នៅប្រទេសកាណាដាចូលរួមសំដែងព្រះធម៌គឺសំដែងពុទ្ធប្រវត្តិ២៨ព្រះអង្គក្នុងនោះខ្ញុំកណាត់ថាភាពសំដែងពុទ្ធប្រវត្តិ២ព្រះអង្គគឺព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនាមសិក្ខីនិងព្រះសម្មាសម្ពុទ្ធទ្រង់ព្រះនា
ព្រះភិក្ខុឋានៈចារ្យវត្តបុនរត្នកំជាប្រក្រតីនៅវត្តរាជបោក្នុងទីក្រុងសៀមរាបប្រទេសកម្ពុជាក៏បានចូលរួមសម្ដែងព្រះធម្មទេសនានៅក្នុងឱកាសបុណ្យវិសាខបូជាជាមួយនឹងក្រុមសាមគ្គីធម៌ដែរដោយព្រះអង្គមានដីកាប្រាប់ VOA ថាកាបង្កើតបន្ទប់ធម៌តាមប្រព័ន្ធអ៊ីនធឺណិតនេះជាឱកាសមួយដែលផ្ដល់ឲ្យខ្មែរនៅក្រៅប្រទេសនិងនៅក្នុងប្រទេសបានជួបគ្នាសិក្សាព្រះធម៌រាល់ថ្ងៃខ្ញុំកណាត់មកភាពមាននៅសេចក្តីសោមនស្សរីករាយដោយសារបានចូលរួមនៅក្នុងឱកាសបុណ្យវិសាខបូជាដែលជាបុណ្យមួយដ៏ធំនៅក្នុងព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំក៏ធ្លាប់តែបានចូលរួមជាហោហែមកនៅតាមបណ្ដាទីវត្តអារាមជាពិសេសគឺរដូវវិសាខបូជាហ្នឹងគ
ែរៀបចំឡើងដោយព្រះអង្គព្រះមហាវិមុត្ត CPP នៅឯប្រទេសកាណាដាលោកបានរៀបចំនៅកម្មវិធីមួយដើម្បីជាការប្រពៃពិធីសាកបូជាតាមប្រពៃណីផលថោដោយមានការនិមន្តព្រះសង្ឃក៏ដូចជាអញ្ជើញញោមញាតិពុទ្ធបរិស័ទទៅឯនេះសមុទ្រនឹងឯបានជើញចូលរួមហើយក្នុងនោះផងដែរខ្ញុំប្រកាន់ថាភាពក៏បានមាននៅភារៈទទួលនៅការសម្ដែងនៅព្រះធម៌នៅក្នុងថ្ងៃវិសាខបូជាដោយគណៈគុណចាស់ព្រះអង្គព្រះមហាវិមុត្តលោកបានរៀបចំចាត់ចែងឲ្យខ្ញុំគណៈថ្មភាពនឹងឯងសម្ដែងព្រះធម៌ក្រេទី1ដែលទាំងអស់មាន14ក្រេនៅក្នុងរវាង3ថ្ងៃក្នុងវិសាខបូជាហ្នឹងក្រេទី1ហ្នឹងគឺសម្ដែងទាក់ទងទៅនឹងព្រះសម្មាសម្ពុទ្ធសន្តហង្ករៈហើយនឹងព្រះសម្មាសម្ពុទ្ធមេធង្ករៈព្រះហេតុដូច្នេះខ្ញុំគណៈថ្មភាពក៏មានសេចក្តីសោមនស្សរីករាយដោយបានចូលរួមចំណែកបំពេញនៅការរៀបចំកម្មវិធីបុណ្យវិសាខបូជានេះឡើងដើម្បីជាការអនុគ្រោះដល់ពុទ្ធបរិស័ទញោមញាតពុទ្ធបរិស័ទដែលនៅឯនេះសមុទ្រដែលมันមានឱកាសអញ្ជើញទៅកាន់វត្តអារាមណាដោយឆ្ងាយអំពីវត្តអារាមហ្នឹងគឺខ្ញុំគណៈថ្មភាពក៏បានចូលរួមចំណែកនៅក្នុងទីហ្នឹងគឺមានសេចក្តីសោមនស្សរីករាយដល់ក្រៃលែងទៅអ្នកស្រីចិត្តសប្បុរសប្រាថ្នានៅក្នុងរដ្ឋ California បានបញ្ជាក់ប្រាប់ VOA ថាតាមរយៈបន្ទប់ព្រះធម៌នៃប្រព័ន្ធអ៊ីនធឺណិតនេះអ្នកស្រីបានចូលរួមសិក្សាព្រះធម៌រាល់ថ្ងៃនិងបានចម្រើននៅក្នុងការនិយាយភាសាខ្មែរដែលអ្នកស្រីស្ទើរតែភ្លេចអស់ទៅហើយតាមរយៈវិជ្ជាខ្ញុំបានដឹងនៅក្នុងពិភពប្រព័ន្ធអ៊ីនធឺណិតគឺបានប្រយោជន៍ច្រើនចំពោះខ្ញុំខ្លាំងណាស់នៅក្នុងបន្ទប់Cambodia Buddhist philosophy 255នឹងមានការបណ្ដុះបណ្ដាលឲ្យលោកខ្ញុំនឹងបានស្គាល់នៅតម្លៃនៃព្រះពុទ្ធសាសនាបានស្គាល់នៅព្រះធម៌បានរៀនចេះដឹងខ្ញុំជំរាបលោកថាខ្ញុំអត់ដែលដឹងទេព្រោះខ្ញុំនៅសហរដ្ឋអាមេរិករីឯព្រះធម៌ដែលជាភាសាបាលីនោះក៏ខ្ញុំមិនបានរៀនទេហើយខ្ញុំក៏បានរៀនស្ដាប់នៅប្រគំម្ចាស់របស់អង្គឬក៏បងប្អូនប្រុសស្រីលោកតាលោកយាយអ្នកមីងលោកពូទាំងអស់ហ្នឹងគាត់បានបង្រៀនខ្ញុំក៏ស្ដាប់ទៅខ្ញុំក៏ចេះសូត្រនៅព្រះធម៌អ្នកមាសការហើយខ្ញុំក៏បានចេះនៅព្រះធម៌ផ្សេងផ្សេងហើយគំចាស់របស់អង្គក៏បានបង្រៀនធ្វើឲ្យមានខ្ញុំស្គាល់នៅអ្វីដែលជាតម្លៃនៃព្រះពុទ្ធសាសនាលោកអ្នកអាចចូលស្ដាប់ការសម្ដែងធម៌មន្តេសនា14ក្រែក្នុងឱកាសបុណ្យវិសាខបូជាតាមបន្ទប់ផលថកឈ្មោះសាមគ្គីធម៌ CBP ឬតាមការផ្សាយបន្តផ្ទាល់ពីស្ថានីយ៍សំឡេងព្រះធម៌នៅខេត្តសៀមរាបដែលផ្សាយចេញពីវត្តរាជបូនិងតាមការផ្សាយពីស្ថានីយ៍នៅទីក្រុងភ្នំពេញប៉ុស្តិ៍លេខ 106.72 ខ្ញុំនិចសារីតា VOA ខ្មែររាយការណ៍ពីរដ្ឋធានី Washington